ស្ត្រីជនជាតិមីត្រីនេះថ្ងៃអង្គារសប្តាហ៍នេះក្រុមសម្ព័ន្ធមិត្តរបស់អង្គការ NATO បានចាត់តាំងតែខានលើពិធីសន្និសីទជាមួយសមាជិកសម្រាប់ស្វែងឡង់នឹងសុយអែតនេះបង្កើតការចែងផ្សាយដោយ website របស់អង្គការ NATO នៅថ្ងៃទី5ខែកក្កដាឆ្នាំ2022 នៅថ្ងៃអង្គារសប្តាហ៍នេះក្រុមឯកការរដ្ឋទូតរបស់អង្គការ NATO បានចូលហត្ថលេខាទៅលើពិធីសារក្នុងការចូលជាសមាជិកសម្រាប់ហ្វាំងឡង់និងស៊ុយអែតហើយនេះបន្តតាមការចេញផ្សាយដោយគេហទំព័ររបស់អង្គការ NATO នៅថ្ងៃអង្គារទី5ខែកក្កដាឆ្នាំ2022ពិធីចូលហត្ថលេខាខាងលើត្រូវបានធ្វើឡើងនៅឯទីស្តីការគណ្ដាលរបស់ NATO ដែលស្ថិតនៅក្នុងទីក្រុងព្រុចសែលនៃប្រទេសបែលហ្សិក ជាមួយនឹងវត្តមានរបស់រដ្ឋមន្ត្រីការបរទេសហ្វាំងឡង់លោក Pekka Haavisto និងរដ្ឋមន្ត្រីការបរទេសស៊ុយអែតលោកស្រី Ann Lindh នៅក្នុងឱកាសនោះអគ្គលេខាធិការ NATO លោក Jens Stoltenberg បានលើកឡើងយ៉ាងដូចនេះថានេះពិតជាវេលាជាប្រវត្តិសាស្ត្រមួយសម្រាប់ហ្វាំងឡង់សម្រាប់ស៊ុយអែតសម្រាប់ NATO និងសម្រាប់សន្តិសុខរួមរបស់ពួកយើងគួបបញ្ជាក់ផងដែរថាកាលពីសប្តាហ៍មុននៅកំឡុងកិច្ចប្រជុំកំពូលក្នុងទីក្រុងម៉ា дри តនៃប្រទេសអេស្ប៉ាញក្រុមថ្នាក់ដឹកនាំនៃប្រទេសជាសមាជិក NATO បានឯកភាពគ្នាអញ្ជើញប៉ាងឡង់និងស៊ុយអែតឲ្យចូលរួមនៅក្នុងបក្សសម្ព័ន្ធយោធាខាងលិចមួយនេះបន្ទាប់ពីប្រទេសទាំងពីរបានដាក់ពាក្យសូមចូលជាសមាជិកដំណើរគ្នាការពីខែឧសភា ការចូលពិធីសាខខាងលើគឺគឺជាការចាប់ផ្តើមនៃដំណើរការផ្ដោតសិក្សាបានចំពោះសមាជិកភាពរបស់ຝាំងឡង់និងស៊ុយអែត